បាទសួស្តីទាំងអស់គ្នាចឹងថ្ងៃនេះលោកគ្រូមានលំហាត់មួយទៀតរៀងមើលទៅធំណាដោយសារវាជាប់មានឬការ៉េមានកាយកាយផ្សេងផ្សេងដែលយើងមើលទៅច្រើនចឹងហើយលំហាត់នេះលោកគ្រូជឿថាបើសិនជាចេញលើការប្រឡងគឺក៏គ្រូរបស់យើងបរៀនយើងឲ្យក៏ដាក់ឲ្យធ្វើភាគច្រើនគឺប្រហែលជាទុកចោលហើយអត់ចង់ធ្វើទេពួកឃើញតែទម្រង់លំហាត់បែបហ្នឹងគឺយើងអត់សូវមានភាពក្លាហានក្នុងការធ្វើបាត់គឺពេលខ្លះខ្ជិលមានគេថាខ្ជិលតែម្ដងប៉ុន្តែពេលខ្លះយើងឃើញវាធំប៉ុន្តែនៅពេលដែលយើងចេះសម្រួលទៅវាវាអត់ធំចឹងទេគឺវាតូចទៅតាមនឹងដែរបាទអញ្ចឹងលំហាត់នេះដែរគឺយើងមានគន្លឹះក្នុងការធ្វើអញ្ចឹងខ្ញុំយើងបង្ហាញថាឫសការ៉េនៃឫសទី4នៃ8បូកឫសការ៉េនៃឫស2បូក1នៅលើភាគបែងប៉ុណ្ណឹងស្មើនឹង1នៅលើឫសការ៉េ2អញ្ចឹងដោយសារវារ៉ាឌីកាល់អីច្រើនបាទគឺលោកគ្រូត្រូវធ្វើការតាតាអញ្ចឹងលោកគ្រូតាងតែខាងលើហ្នឹងគឺជាអក្សរ x1 ទាំងអស់នេះណាអញ្ចឹងលោកគ្រូតាងតាង x ស្មើឫសការ៉េនៃឫសទី4បាទនៃ8បូកឲ្យឫសការ៉េនៃឫសការ៉េ2បូកឲ្យបាទអញ្ចឹងផ្នែកខាងលើគ្រូតាងស្មើអក្សរ1ក៏ប៉ុណ្ណាមានធ្វើទេហើយផ្នែកខាងក្រោមជាបែកគឺលោកគ្រូតាងជាអក្សរ y ទៅអញ្ចឹង y ស្មើឫសការ៉េនៃឫសទី4នៃ8បូកឲ្យឫសការ៉េនៃឫស2ដក1បាទដកឫសការ៉េនៃឫសទី4នៃ8ហើយដកឲ្យឫសការ៉េនៃឫស2ដក1បាទអញ្ចឹងលោកគ្រូធ្វើការយក y ហ្នឹងទៅលើកជាការ៉េលើកជាការ៉េអញ្ចឹងយើងបាន y ការ៉េស្មើទាំងអស់ហ្នឹងបាទទាំងអស់ហ្នឹងលើកជាការ៉េទៅអញ្ចឹងមានន័យថាយើងបានឫសការ៉េហ្នឹងឫសការ៉េនៃឫសទី4នៃ8បូកឲ្យឫសការ៉េនៃឫស2ដក1បាទដកឫសការ៉េនៃឫសការ៉េនៃឫសទី4នៃ8ដកឫសនៃឫស2ដក1ទាំងអស់ហ្នឹងលើកជាការ៉េអញ្ចឹងវាចូល9 a ទាំងអស់ហ្នឹងជា a តែ a ដក b លើកជាការ៉េ a ដក b លើកជាការ៉េអញ្ចឹងយើងបាន a ការ៉េដក2ដង ab បូក b ការ៉េអញ្ចឹងយើងបាន a ការ៉េនេះអញ្ចឹងម្ដុំ a នេះលើកជាការ៉េទៅវាដាច់រ៉ាឌីកាល់ជាន់ទី1បាច់បាត់អញ្ចឹងយើងសល់ផ្នែកក្នុងនេះអញ្ចឹងមានន័យថា y ការ៉េយើងនៅសល់តែឫសទី4នៃ8បាទបូកឲ្យឫសការ៉េនៃឫសការ៉េនៃឫស2ដក1អញ្ចឹង a ការ៉េយើងដាច់រ៉ាឌីកាល់អញ្ចឹងដក2ដង a ការ៉េអញ្ចឹងដក2ដង a a យើងគឺឫសទី4ឫសការ៉េនៃឫសទី4ឫសទី4នៃ8បាទដកឫសការ៉េនៃឫស2ដក1នឹង a បាទ a គុណនឹង b គុណនឹង b អញ្ចឹងគុណឲ្យបាទគុណឲ្យឫសការ៉េនៃឫសទី4នៃ8បាទឫសទី4នៃ8ព្រោះនេះបូកនេះបូកដកឫសការ៉េនៃឫស2ដក1បាទអាហ្នឹង2ដង AB បូក B ការ៉េអញ្ចឹងបូក B ការ៉េអញ្ចឹងនេះ B យើងទាំងអស់អញ្ចឹងកាលណាលើកជាការ៉េទៅវាដាច់រ៉ាឌីកាល់ជាន់ដំបូងអញ្ចឹងយើងនៅសល់ឫសទី4នៃ8 ដកឬការ៉េនៃឬការ៉េ2ដកឲ្យ1ចឹងយើងធ្វើការសម្រួលខ្លះទៅអានេះវាបូកបូកម្ដុំហ្នឹងនេះវិញវាដកអញ្ចឹងពីរអ្នកអស់តោះពីរអ្នកអស់ចឹងអឺយើងធ្វើការទូទាត់ទៅសប្រហែលដែរបាទអញ្ចឹង y ការ៉េនេះឡើង2ដង2ដងឬទី4នៃ8នេះម្ដងនេះម្ដងទៀតបាទអញ្ចឹងយើងបានអឺ y ការ៉េរបស់យើងហ្នឹងគឺស្មើ2ដងឬទី4នៃ8បាទ2ដងឬទី4នៃ8នេះចានេះវាដក2ដងដក2ដងអឺនេះអានេះចាត់ទុកជា a ណាឬទី4នៃ8ជា a នេះបូកទាំងអស់នេះ3នេះ a នេះដក b ចានេះ a បូក b នេះ a ដក b អញ្ចឹងបាន a ការ៉េដក b ការ៉េអញ្ចឹងបើយើងអានេះឬទី4កាលណាប្រើ a ការ៉េដក b ការ៉េយើងស្រួលអានេះអស់2នេះអញ្ចឹងសល់ទីការ៉េអញ្ចឹងយើងនៅសល់ឬការ៉េឬការ៉េនៃអានេះសល់អស់ឬទី4ហើយសល់ឬ8ឬ8ដល់អឺដកដកអញ្ចឹងអានេះវាយើងលើកជាការ៉េទៅអានេះ3ការ៉េណា a ការ៉េដក3ការ៉េអញ្ចឹងលើកជាការ៉េទៅដាច់អានេះកាអញ្ចឹងវាសល់ឬការ៉េ2ដក1អញ្ចឹងដកកតាឲ្យឬការ៉េនៃ2ដក1បាទអញ្ចឹង y ការ៉េយើងស្មើឲ្យ2ឬការ៉េទី4នៃ8ដក2ឬការ៉េនៃអឺ8នេះជាបាន2ឬការ៉េ2ចាំបាន2ឬការ៉េ2នេះគុណដកចូលទៅបានដកឬការ៉េ2ដកគុណដកបានបូកចាំបូកឲ្យ1ចឹងយើងសល់ y ការ៉េស្មើទី2ជាកតាចាំបាន2កតាឬទី4នៃ8ដកនេះនៅសល់ឬការ៉េនៃ2ឬ2ដក2នៅសល់ឬការ៉េ2បើនេះគុណ2 2ដក1សល់1តែ1បាត់ដាក់អឺបូកឲ្យ1បូកឲ្យ1ចឹងយើងទាញរក y ទៅទាញរក y ទាំងអស់នេះវិជ្ជមានណាទាំងអស់នេះវិជ្ជមានចឹងយើងបានបូកដកទេដូចជាធម្មតាកាលណាមានការ៉េយើងទាញរកវាត្រូវចេញបូកដកតែឥឡូវនេះបានបូកដកទេវាបានតែបូកទេអាហ្នឹងយើងពិនិត្យមើលខាងក្រៅចេះទៅអឺឬការ៉េនៃឬ2បូក1ហ្នឹងវាតូចជាងឬការ៉េនៃឬការ៉េ2បូកឬការ៉េ2បាទអូ1វាតូចជាងឬការ៉េ2អញ្ចឹងឬការ៉េនៃអឺ2ឬការ៉េ2បើនេះ1អានេះមួយទៀតអញ្ចឹង2ឬការ៉េ2អញ្ចឹងយើងបានឬការ៉េនៃអឺឬការ៉េនៃ8បាទចានេះរ៉ាឌីកាល់2ជាន់អានេះ2នេះ2ទៀតអញ្ចឹង4អញ្ចឹងបានឬទី4នៃ8អញ្ចឹងមានថាឬទី4នៃ8វាធំជាងនេះអញ្ចឹងកាលណាដកគ្នាទៅវិជ្ជមានអញ្ចឹងកន្លែងហ្នឹងមានន័យថាឬទី4នៃ8ដកឬការ៉េនៃឬ2បូក1ហ្នឹងគឺវាវិជ្ជមានអញ្ចឹងកាលណាយើងទាញរក y អត់ចេញបានបូកដកទេចេញបានតែ y ស្មើតែប៉ុណ្ណឹងអញ្ចឹង y ស្មើអានេះបាត់ការ៉េអានេះទៅជាឬការ៉េ2ឬការ៉េ2គុណឲ្យឬការ៉េនៃឬការ៉េនៃឬទី4នៃ8បាទដកឲ្យឬការ៉េនៃឬការ៉េ2បូកឲ្យ1បាទអញ្ចឹងមានថា y ស្មើឬការ៉េ2អឺទាំងអស់នេះគឺអក្សរ x អញ្ចឹងឬការ៉េ2គុណនឹង x បាទឬការ៉េ 2x អញ្ចឹងយើងទាញរក x នៅលើ y ទៅអញ្ចឹងយើងធ្វើការទាញរក x នៅលើ y ចឹងនាំឲ្យ x នៅលើ y ស្មើនេះយើងរុញ y មកនេះរុញឬ2មកអញ្ចឹងខាងនេះកាលរុញ y ទៅបាត់សល់1អញ្ចឹងបាន1នៅលើ ឬការ៉េ2បាទហើយពេលឆ្លើយយើងសរសេរ x y ចូលវិញដែលយើងបានតាំងបាទអញ្ចឹងអឺគេឲ្យបង្ហាញគឺត្រូវបានបញ្ចប់ត្រឹម